ឬក៏មានដើមឈើងាប់នៅចិត្តផ្ទះកាត់ចោលទៅរើសពលាកាប់ផងតែបើសិនជាជ្រុលយើងដាំដើមឈើធ្វើម៉េចដើមឈើនឹងឲ្យ green ស្រស់ស្អាតមើលទៅមានកម្លាំងដើមឈើកាលណាដាំត្រូវទិសហើយមានកម្លាំងការងារយើងរីកចម្រើនខួរក្បាលយើងក៏ល្អដែរដើមឈើការដាំដើមឈើនៅជុំវិញផ្ទះប៉ុន្តែដាច់ខាតកុំឲ្យមេឃរបស់ដើមឈើនឹងវាលយចូលទៅចំប៉ះផ្ទះរបស់យើងការប៉ះផ្ទះហុងស៊ុយមិនល្អទេបើយើងមើលពីអាគមគេបញ្ជូន black magic របស់មិនល្អគឺបញ្ជូនតាមដើមឈើនឹងចូលមកហើយហើយទេតែបើយើងវាអត់មាននេះទេធម្មតាក្នុងផ្ទះនីមួយគឺមានរបស់អ្នកការពីបញ្ជូនវត្តចូលទេតែបើយើងគិតពីវិទ្យាសាស្ត្រកាលណាមេឈើប៉ះនឹងជាងរបស់យើងនៅពេលដែលខ្យល់បោកបោកយូរទៅឬឈើវាបុកផងអីផងវានឹងប៉ះឲ្យជាងរបស់យើងអត់ស្អាតប្រេះស្រាំអាហ្នឹងវិទ្យាសាស្ត្រងាយទេនេះជាមូលហេតុដែលគេអត់ឲ្យដាំដើមឈើគៀកផ្ទះពេកគេឲ្យដាំចន្លោះពី3ម៉ែត្រហើយធ្វើម៉េចមេឃគឺកុំឲ្យមកប៉ះផ្ទះចាអាហ្នឹងគឺគេហៅយ៉ាងហ្វុងស៊ុយអ្វីដែលយើងមើលឃើញអ្វីដែលយើងមើលឃើញដោយភ្នែកមានក្លិនអស់ហ្នឹងគឺប្រភេទជាយ៉ាងហ្វុងស៊ុយតែបើយិនហ្វុងស៊ុយយើងមើលអត់ឃើញទេព្រោះថាមពលគឺមកពីក្រោមដីយើងប្រើថាមពលចក្រវាលក្រោមដីយ៉ាងហ្វុងស៊ុយប្រើថាមពលចក្រវាលលើដីដែលមានពន្លឺយ៉ាងគឺពាក់ព័ន្ធនឹងភ្លឺស្រស់ស្អាតថ្លាអាហ្នឹងគឺយ៉ាងហ្វុងស៊ុយ fresh តែយិនហ្វុងស៊ុយថាមពលទាញថាមពលយិនហ្វុងស៊ុយមកប្រើគឺទាញថាមពលចក្រវាលដែលនៅក្រោមដីមកប្រើចឹងថាមពលចក្រវាលនៅក្រោមដីជាថាមពលវិជ្ជមានឬអវិជ្ជមានអាហ្នឹងបើសិនជាកន្លែងហ្នឹងជាថាមពលអវិជ្ជមានបានន័យថា DNA របស់ដូនតាគឺស្រូបថាមពលអវិជ្ជមានហុចផលឲ្យកូនចៅអវិជ្ជមានចឹងការគិតការសម្រេចចិត្តរបស់កូនចៅគឺគិតខុសសម្រេចចិត្តខុសធ្វើឲ្យយើងរស់ស៊ីដាធ្វើឲ្យយើងឈឺធ្វើឲ្យយើងឆ្លោះជាមួយបងប្អូនអាហ្នឹងគឺថាមពលអវិជ្ជមានរបស់ចក្រវាលនៅក្រោមដីគេហៅថាយិនហ្វុងស៊ុយហ្នឹងឯងខ្យល់នៅក្រោមដីថាមពលទឹកនៅក្រោមដីអាហ្នឹងឥទ្ធិពលរបស់យិនហ្វុងស៊ុយឥទ្ធិពលរបស់យិនហ្វុងស៊ុយមើលអត់ឃើញប៉ុន្តែឥទ្ធិពលវាខ្លាំងដែលហុចផលឲ្យយើងល្អឬអាក្រក់ខ្លាំងដោយយើងមិនដឹងខ្លួនចឹងបើសិនជាហុចផលល្អធ្វើឲ្យយើងមានឱកាសការងារល្អសម្រេចចិត្តត្រូវធ្វើការងារត្រូវជួយពង្រីកភាពជោគជ័យយើងបានជួយយើងរីកចម្រើនតជំនាន់ប៉ុន្តែបើថាមពលយិនអវិជ្ជមានគេហៅ negative energy វិញអាហ្នឹងគឺថាមពលដែលហុចឲ្យគឺថាមពលអវិជ្ជមានកូនចៅក៏រស់ស៊ីដាក់សុខភាពអត់ល្អការគិតបែបខុសអាហ្នឹងហើយគឺធ្វើឲ្យយើងរស់ស៊ីអត់ឡើង